បាទសួស្តីបងប្អូនទាំងអស់គ្នាអញ្ចឹងថ្ងៃនេះដែរខ្ញុំនឹងធ្វើការបង្ហាញបងប្អូនទាំងអស់គ្នាទាក់ទងនឹងការ assign IP នៅលើ interface របស់ Marketing Router ឬក៏យើងអាចនិយាយបានថា set IP នៅលើ interface លើ Marketing Router បាទអញ្ចឹងមុនធ្វើការ set IP នៅលើ interface ណាមួយអញ្ចឹងបងប្អូនទាំងអស់គ្នាចូលទៅកាន់ interface បាទអញ្ចឹងឧទាហរណ៍ថា Marketing Router របស់ខ្ញុំដែលកំពុងតែបង្ហាញបងប្អូនទាំងអស់គ្នាហ្នឹងគឺមាន5 port តែ Ethernet 1ដល់ Ethernet 5បាទអញ្ចឹងឧទាហរណ៍ថាខ្ញុំចង់ធ្វើការ set នេះ Ethernet 5ហ្នឹង IP នៅលើ Ethernet 5ហ្នឹងអញ្ចឹងអ្នកនរគ្នាគ្រាន់តែចូល IP address នេះមកបាទមើលតាម cursor ដែលខ្ញុំបង្ហាញអញ្ចឹងអ្នកនរគ្នាយកពាក្យថា address អញ្ចឹងអ្នកនរគ្នាធ្វើការ add សញ្ញាបូកនេះបាទហ្នឹងយើងធ្វើការ add ឧទាហរណ៍ថាយើងចង់កំណត់ IP មួយណាឧទាហរណ៍ថាខ្ញុំចង់កំណត់ IP 10.200.200.1/24បាទអញ្ចឹងអ្នកនរគ្នាសាច់អាជាត្រង់កន្លែងនេះគឺអ្នកនរគ្នាចង់assign /24/30/28/29នៅជាអាស្រ័យលើ network ជាក់ស្ដែងដែលអ្នកនរគ្នាកំណត់លើ interface ហ្នឹងអញ្ចឹងអ្នកនរគ្នាធ្វើការជ្រើសរើសមកបាទ Ethernet port លេខ5ហ្នឹងបាទជាការស្រេចអញ្ចឹងយើងធ្វើការset IP នៅលើ interface ហ្នឹងគឺបានជោគជ័យហើយអញ្ចឹងថាតើ interface ហ្នឹងអ្នកនរគ្នាចង់ provide ជា DHCP ឬក៏អត់ទេបើសិនជាអ្នកនរគ្នាចង់ provide DHCP ទៀតអ្នកទាំងអស់គ្នាត្រូវ set up DHCP server នៅក្នុង router ដើម្បី provide IP ទៅឲ្យ client នៅពេលដែលគាត់ connect port លេខ5ហ្នឹងបើអត់ទេគឺ client អត់ទទួលបាន DHCP នៅលើ port Ethernet លេខ5ហ្នឹងទេអញ្ចឹងត្រង់កន្លែងនេះអ្នកទាំងអស់គ្នាត្រូវធ្វើការ static IP នៅលើកុំព្យូទ័រដែល connect ចេញពី port 5ហ្នឹងឬក៏ device ណាដែល connect ចេញពី port លេខ5ហ្នឹងនៅលើ device ហ្នឹងបាទអញ្ចឹងទាក់ទងនឹងការ set IP នៅលើ interface របស់ Marketing Router គឺមានតែប៉ុណ្្នឹងទេអញ្ចឹងបើបងប្អូនចង់training video មួយចំនួនទាក់ទងជាមួយនឹង marketing ឬក៏ផ្សេងអីបងប្អូនអាចចូល channel នេះបានបាទនេះជា channel YouTube របស់ខ្ញុំអញ្ចឹងអ្នកនរគ្នាអាចចូលទៅរៀននៅនឹងបានក្នុង channel នោះមានច្រើនដែលខ្ញុំធ្វើបរិញ្ញាទាក់ទងជាមួយបើបងប្អូនមានចំណាប់អារម្មណ៍នៅក្នុងការរៀនពី NatSale ក៏មានដែរបាទនៅក្នុងនេះមានបរិញ្ញា NatSale មាន marketing មានច្រើនអញ្ចឹងបងប្អូនមើលទៅហើយមានបានអាបិតបាអីដែរអញ្ចឹងបងប្អូនចាប់អារម្មណ៍មេរៀនណាអាចមើលក្នុងនេះទេពោះខ្ញុំផុសច្រើនមែនទែនបាទមាន server មាន Linux មានអីចឹងមាន VMware បាទអញ្ចឹងមាន EVE អញ្ចឹងបាទហើយមាន Cisco មានអីចឹងបាទអញ្ចឹងកុំភ្លេចចូលទៅជួយ subscribe នេះមួយផងបងប្អូនទាំងគ្នាអរគុណសម្រាប់ការ support ហើយនឹង control channel ហើយនឹង TikTok ផងMTS Solution បងប្អូនជួបគ្នានៅវីដេអូក្រោយអរគុណបងប្អូនទាំងគ្នា